មានសួរបងប្អូនថ្ងៃនេះខ្ញុំនាំបងប្អូនមកធ្វើបាយសាច់មាន់ចាដូច្នេះយើងធ្វើបាយសាច់មាន់ញ៉ាំទាំងអស់គ្នាចាដូច្នេះចាប់តាមតែម្ដងមុនដំបូងខ្ញុំធ្វើការលាងសាច់មាន់យើងឲ្យបានល្អសិនចាដូច្នេះយើងធ្វើការដាំទឹកឲ្យបានពុះបានល្អចាទឹករបស់យើងពុះហើយចាយើងធ្វើការស្ងោរសាច់មាន់របស់យើងចាដូច្នេះដំបូងខ្ញុំធ្វើការដាក់គល់ខ្ទឹមសាច់ខ្ទឹមចាខ្ទឹមសចាយើងបង់សាច់មាន់យើងចូលចាបន្ទាប់មកអំបិលបន្តិចចានាងខ្ញុំអត់ដាក់ទឹកច្រើនទេបងប្អូនចាព្រោះអីខ្ញុំត្រូវការទឹកវាដើម្បីយកជាតិទឹកណាចាដូច្នេះធ្វើការដាំសាច់មាន់របស់យើងឲ្យពុះសិនចាដល់ពេលមាន់របស់យើងចាប់បានពុះបងប្អូនចាយើងព្យាយាមស្រង់យកកាកឈាមខ្មៅអណ្ដែតនេះចាស្រង់យកចេញទៅដើម្បីឲ្យទឹកស៊ុបរបស់យើងបានថ្លាបន្តិចចាឥឡូវយើងរំងាស់ឲ្យសាច់របស់យើងបានផុយបានល្អដាក់ភ្លើងបន្តិចណាបងប្អូនយើងបន្ថយភ្លើងណាកុំដាក់ភ្លើងខ្លាំងពេកចាឥឡូវសាច់មាន់របស់យើងផុយបានល្អហើយចាដូច្នេះនាងខ្ញុំធ្វើការស្រង់សាច់មាន់របស់យើងដាក់ដីឡែកសិនចាឥឡូវយើងមកដាំបាយរបស់យើងចាឥឡូវយើងលាងអង្ករឲ្យស្អាតសិនលាងអង្ករឲ្យស្អាតតែចំនួន2 3ទឹកសិនណាបងប្អូនចាអង្កររបស់យើងលាងស្អាតហើយចាឥឡូវយើងធ្វើការដាំបាយរបស់យើងក្នុងឆ្នាំងបងប្អូនអត់មានឆ្នាំងភ្លើងនេះក៏បានដែរបងប្អូនដាក់ឆ្នាំងដាំជាមួយចង្ក្រានធម្មតាក៏បានដែរណាចាឥឡូវអង្កររបស់យើងលាងបានស្អាតហើយដូច្នេះខ្ញុំយកចាទឹកស៊ុបមាន់របស់យើងណាដែលបានស្ងោរសាច់មាន់ហ្នឹងយើងយកទៅចាក់នៅក្នុងអង្កររបស់យើងណាឲ្យមានជាតិសាច់មាន់ឈ្ងុយតែម្ដងចាយើងចាក់យ៉ាងមកចាយើងចាក់ប៉ាន់ស្មានជាមួយអង្កររបស់យើងណាបងប្អូនកុំដាក់ច្រើនពេកឬក៏តិចពេកកុំឲ្យបាយរបស់យើងមិនឆ្អិនបានល្អចាដូច្នេះយើងដាក់ដាំបាយឲ្យឆ្អិនបានល្អសិនចាប៉ុណ្ណឹងរួចរាល់ហើយបងប្អូនចារយៈពេលដែលបាយរបស់យើងកំពុងតែដាំចាយើងធ្វើទឹកជ្រក់របស់យើងឲ្យហើយសិនចាខ្ទឹមសហើយនឹងម្ទេសចាយើងបុកគ្រឿងរបស់យើងទាំងអស់នេះឲ្យបានចូលជាតិគ្នាបានល្អសិនចាមកល្អហើយចាដូច្នេះដាក់ស្ករសចូលចាទឹកត្រីចាក្រូចឆ្មាចាយើងច្បល់គ្នាឲ្យបានសព្វបានល្អចារួចរាល់ហើយទឹកជ្រក់របស់យើងចាដូច្នេះយើងដាក់ទឹកជ្រក់របស់យើងទុកនៅឡែកតំណងបងប្អូនឆ្ងាញ់ចាឥឡូវនេះខ្ញុំហាន់ខ្ទឹមសចាដាក់ដោយឡែកបន្តិចចានេះខ្ញុំហាន់ស្លឹកខ្ទឹមហើយនឹងខ្ទឹមសបងប្អូនដើម្បីយកទៅធ្វើព្រីងចាស្រោបទៅលើបាយណាចាឆ្ងាញ់រឹតឆ្ងាញ់ឡើងចាយើងចាក់ប្រេងឆាមកចាយើងចាក់ខ្ទឹមចូលចាយើងធ្វើឲ្យឈ្ងុយបានហើយបងប្អូនចាដល់ពេលចាប៉ុណ្ណឹងបានហើយយើងដឹកគ្រឿងបានហើយចានេះខ្ញុំដាក់អំបិលបន្តិចណាបងប្អូនចាឲ្យមានជាតិប្រៃតិច
ចាបាយរបស់យើងក៏ឆ្អិនដែរបងប្អូនចាបាយសាច់មាន់របស់យើងបងប្អូនល្អមែនតើអត់ជាប់គ្នាទេហើយវារលោងជាមួយនឹងរសជាតិសាច់មាន់នៅក្នុងហ្នឹងណាចាហើយងាយស្រួលធ្វើណាបងប្អូនចាមានថាឆ្ងាញ់តែម្ដងចាដូច្នេះយើងធ្វើការបួសយកទៅចាញ៉ាំជាមួយនឹងសាច់យើងផ្សេងទៀតចារួចរាល់ហើយបងប្អូនចាដូច្នេះបាយមាន់សាច់មាន់របស់យើងរួចរាល់ហើយបងប្អូនចាឆ្ងាញ់តែមើលទៅតំណងមែនតើបងប្អូនហើយងាយស្រួលជាពិសេសញ៉ាំជាមួយក្រុមគ្រួសាររបស់យើងណាចាដូច្នេះវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងហើយនឹងខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនានៃវីដេអូមួយនេះហើយសូមជួយបងប្អូនសូមជួយ Subscribe និង Like Share ម្នាក់មួយផងណាបងប្អូនដើម្បីមើលវីដេអូនៅក្រោយៗទៀតចានេះខ្ញុំសូមអរគុណសូមជម្រាបលា